អនុញ្ញាតគោរពជំរាបសួរប្រិមិត្តទាំងអស់គ្នាចាសសូមស្វាគមន៍មកកាន់ Channel Sattika KE ប្រិមិត្តថ្ងៃនេះដែរនាងខ្ញុំក៏មានព័ត៌មានមួយទាក់ទងទៅនឹងតារាសម្ដែងស្រីថៃចាគឺកញ្ញាមៃដាវិការមួយឈុតពណ៌ស្វាយរបស់មៃធ្វើឲ្យអ្នកគាំទ្រសរសើរមិនដាច់ថាស្អាតដូចព្រះនាងសម្រាប់មៃដាវិការនាងគឺជាតារាសម្ដែងស្រីថៃដ៏ល្បីមួយរូបដែលមានប្រជាប្រិយភាពនៅក្នុងការគាំទ្រពីសំណាក់ទស្សនិកជននិងអ្នកគាំទ្រស្រឡាញ់ពេញចិត្តដល់រូបនាងចាស់រាល់ការបង្ហាញវត្តមាននៅក្នុងកម្មវិធីតូចធំផ្សេងៗជាពិសេសការដើរបង្ហាញម៉ូដម៉ៃតែងត្រូវបានគេចាប់អារម្មណ៍នៅលើនាងជាច្រើនជាក់ស្ដែងកាលពីថ្ងៃទី14ខែតុលាឆ្នាំ2022តារាស្រីរូបនេះក៏បានបង្ហាញខ្លួនយ៉ាងស្រស់ស្អាតនៅក្នុងព្រឹត្តិការណ៍បង្ហាញម៉ូដ Paris Fashion Week 2022ជាមួយនឹងឈុតរ៉ូបស្រមោលពណ៌ស្វាយជាពាក់លម្អជាមួយនឹងគ្រឿងពេជ្រស្អាតចែងចាំងដែលច្នៃម៉ូដយ៉ាងប្រណិតឥតខ្ចោះដោយដែលប្រិមិត្តអ្នកគាំទ្រដឹងមកហើយថាចំពោះតារាស្រីដែលមានរាងស្លីមស្អាតដូចម៉ៃគ្រាន់តែបានស្លៀកពាក់ឈុតរ៉ូបប្រណិតនេះបានធ្វើឲ្យមនុស្សជាច្រើនលន់មាត់សរសើរដល់រូបនាងយ៉ាងខ្លាំងទាំងភាពស្រស់ស្អាតភាពឆើតឆាយប្រៀបដូចជាព្រះនាងនៅក្នុងរឿងនិទានជាសម្រស់លេចធ្លោនៅក្នុងពិធីសម្ពោធគ្រឿងអលង្ការលំដាប់របស់ Kushi ចាប្រិមិត្តនេះខ្ញុំក៏បានបញ្ចប់ព័ត៌មាននេះបើសិនជាប្រិយមិត្តពេញចិត្តក៏សូមធ្វើការចុច Like ហើយចុច Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតខណៈនេះនាងខ្ញុំក៏សូមអរគុណសូមគោរពលា